បាទសូមជម្រាបសួរនឹងសួស្តីដល់បងប្អូនដែលកំពុងតាមដានទស្សនានៅវីដេអូរបស់ខ្ញុំ។បាទនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនអំពីកម្មវិធីរបស់បរទេសមួយដែលបានធ្វើការអាប់ដេតបាទតាមការពិតទៅកម្មវិធីនេះមានការអាប់ដេតរៀងយូរដែរហើយ។ប៉ុន្តែដោយសារតែខ្ញុំរវល់ទៅក៏មិនបានបង្ហាញបងប្អូនពីការអាប់ដេតនៅកម្មវិធីនេះបាទ។ ចឹងបងប្អូនមួយចំនួនដែលនិយមតាមដាន channel YouTube របស់ខ្ញុំគឺបងប្អូនប្រកាសជាឆ្ងល់ថាហេតុអីបានជាកម្មវិធីមួយហ្នឹងចុចនៅលើ link ទៅហើយយើងมันអាច download កម្មវិធីហ្នឹងបានអញ្ចឹងណាអញ្ចឹងដោយសារតែកម្មវិធីនេះបានធ្វើការ update ហើយបាទបានធ្វើការ update អឺពីត្បូងមកបាទកម្មវិធីហ្នឹងគឺមានរូប logo បែបនេះដែលមានឈ្មោះថា Get2cash បាទបន្ទាប់មកទៀតគឺកម្មវិធីហ្នឹងគឺមានការ update មកជាកម្មវិធីបែបនេះវិញ បាទដែលមានរូប logo បែបនេះបាទគឺរូប logo បែបនេះអញ្ចឹងបងប្អូនដែលចង់រកលុយបាទជាមួយនឹងកម្មវិធី online ជាពិសេសគឺកម្មវិធីបរទេសដែលយើងអាចរកលុយពីเวបបានពិតប្រាកដយើងអាចដកលុយបានពីเวបពិតប្រាកដបាទបងប្អូនអាច download ໃນកម្មវិធីមួយហ្នឹងទៅបាទព្រោះថាកម្មវិធីនេះគឺខ្ញុំដកលុយបានច្រើនដែរហើយវាមិនច្រើនណាស់ណាទេគឺពី3ដុល្លារអីហ្នឹងទៅណាបាទប៉ុន្តែនៅក្នុងនេះ ក្នុងកម្មវិធីនេះក៏ខ្ញុំមានលុយសម្រាប់ដកដែរអញ្ចឹងណាឥឡូវគឺសូមបង្ហាញបងប្អូនពីការទៅដោនឡូតនៃកម្មវិធីនឹងហើយនឹងរបៀបក្នុងការចុចឈ្មោះជាមួយមុនសិនមុននឹងចាប់ផ្ដើមបងប្អូនដែលចង់ដោនឡូតកម្មវិធីនឹងបងប្អូនអាចចុចនៅលើ link ដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូស្រាប់បាទអញ្ចឹងបងប្អូនអាចចុចនៅលើ link ដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូហ្នឹងទៅបាទហើយនៅពេលដែលបងប្អូនបានចុចនៅលើ link នឹងទៅគឺវានឹងនាំបងប្អូនចូលមកដល់តម្រងនៃកម្មវិធីនេះដែលកម្មវិធីនឹងគឺមានឈ្មោះថា Earn Money and Free Gift Card with Get to Cash បាទអញ្ចឹងបងប្អូនគ្រាន់តែចុចតម្លើងវាបាទបងប្អូនចុចតម្លើង Open វាទៅ ເອີ້ສຸດໂຕບາບងប្អូនចុច install វាទៅហើយពេលដែលវាດໍາລົງຈົບບងប្អូនອາດຈុច open ບາຍັງອາດຈុច open ដើម្បីបើកໃນកម្មវិធីນັ້ນບາអញ្ចឹងនៅពេលដែលយើងចុច open ទៅគឺບາມາដល់ຕម្រົງបែបນີ້ហើយអញ្ចឹងບងប្អូនគ្រាន់តែចុចពីថា accept and continue មកບາບងប្អូនចុច accept and continue បាទហើយបន្តມາບងប្អូនចុចពីថា continue with google ບາមានន័យថាບងប្អូនចុះឈ្មោះជាមួយនឹង Uh, gmail បាទ gmail អញ្ចឹងយើងចុចនៅត្រង់កន្លែងហ្នឹងទៅបាទហើយបន្តមកបងប្អូនត្រូវរើសយកអ៊ីមែលមួយដែលបងប្អូនចង់ធ្វើការចោះឈ្មោះជាមួយនឹងកម្មវិធីហ្នឹងត្រង់កន្លែងនេះក៏សូមបញ្ជាក់ប្រាប់បងប្អូនដែរថាអ៊ីមែលដែលបងប្អូនធ្វើការចោះឈ្មោះជាមួយនឹងកម្មវិធីនេះត្រូវតែជាអ៊ីមែលដែលមាន PayPal បាទជាអ៊ីមែលដែលបានភ្ជាប់ជាមួយនឹង PayPal បើសិនបងប្អូនមិនមានអ៊ីមែលសម្រាប់ភ្ជាប់ជាមួយនឹង PayPal ទេនៅពេលដែលបងប្អូនដកលុយជាមួយនឹងកម្មវិធីនេះគឺបងប្អូនមិនទទួលបានលុយទេព្រោះតែបងប្អូនអាចដូរទៅជាការទិញកាតទូរស័ព្ទវិញមានន័យថាបើសិនជាបងប្អូនមិនមាន PayPal បងប្អូនអាចរកលុយជាមួយនឹងកម្មវិធីនេះដោយអាចបញ្ចូលកាតទូរស័ព្ទវិញហ្នឹងទៅបាទអញ្ចឹងយើងរឹះយកអ៊ីមែលមួយទៅដើម្បីធ្វើការចោះឈ្មោះជាមួយនឹងកម្មវិធីនេះបាទហើយមកដល់ត្រង់កន្លែងនេះគឺបងប្អូនត្រូវចុច ត្រង់ពីថា கிர េនបាទដែលមានរូបដែលមានពណ៌ត្រួយចេកបាទយើងចុចនៅត្រង់កន្លែងហ្នឹងទៅបាទហើយបន្តមកបងប្អូនត្រូវសម្លឹងមើលឈ្មោះនៃកម្មវិធីហ្នឹងបាទថាតើមួយណាអញ្ចឹងណាបាទហើយបងប្អូនត្រូវចំណាំរូប logo ហ្នឹងបាទអញ្ចឹងគឺខ្ញុំអឺរកឃើញបាទនេះគឺកម្មវិធីហ្នឹងបាទដែលមានឈ្មោះថា Get2cash អញ្ចឹងបងប្អូនចុចនៅលើកម្មវិធីហ្នឹងណា បងប្អូនចុចនៅលើកម្មវិធីនឹងបាទហើយបងប្អូនត្រូវចុចបើកនៅត្រង់កន្លែងនេះបាទយើងត្រូវចុចបើកវាបាទនៅពេលដែលបងប្អូនចុចបើកទៅគឺវានឹងចូលមកដល់តម្រងនៃកម្មវិធីនេះតែម្ដងបាទហើយនេះគឺយើងបានធ្វើការចោះឈ្មោះជាមួយនឹងកម្មវិធីនេះរួចជាស្រេចហើយអូខេឥឡូវយើងចូលទៅកាន់កម្មវិធីនេះវិញបាទដែលមានឈ្មោះ Target to Cash អញ្ចឹងយើងចូលដល់កម្មវិធីនេះ បាទខ្ញុំនឹងបង្ខាយបងប្អូនអំពីរបៀបក្នុងការឡើងជាមួយនឹងកម្មវិធីនេះថាតើយើងឡើងជាមួយនឹងវាយ៉ាងដូចបេចហើយយើងធ្វើម៉េចដើម្បីឲ្យបានលុយពីវាអញ្ចឹងណាបាទហើយនេះគឺជាចំនួននៃកាក់ដែលខ្ញុំរកបានគឺមាន2037កាក់ដែលស្មើនឹងតឹកប្រាក់គឺស្មើនឹង2ដុល្លារដែរបាទហើយខ្ញុំនឹងធ្វើការបង្ខាយបងប្អូនពីរបៀបក្នុងការដកផងដែរបាទហើយនេះ គឺជាកម្មវិធីដែលបងប្អូនសម្លឹងមកឃើញមានកម្មវិធីច្រើននៅក្នុងនឹងបាទហើយកម្មវិធីទាំងអស់នេះគឺបងប្អូនលះខាន់គឺបងប្អូនគ្រាន់តែដោនឡូតកម្មវិធីនឹងຕົកនៅលើទូសັບដៃរបស់បងប្អូនរយៈពេល3ថ្ងៃចាំបងប្អូនលុបបាទនោះបងប្អូននឹងទទួលបានជាចំនួនកាក់បាទចំនួនកាក់គឺទៅតាមកម្មវិធីមួយមួយដែលគេបានដាក់ផ្សព្វផ្សាយនៅលើនេះ អញ្ចឹងឧទាហរណ៍ថាលើខ្ញុំសូមចុចនៅលើកម្មវិធីមួយនេះបាទនេះគឺរបៀបក្នុងការរកលុយជាមួយនឹងកម្មវិធីនឹងណាបាទអញ្ចឹងយើងចុចនៅលើវាហ្នឹងមកបាទហើយបងប្អូនចុចនៅត្រង់កន្លែង Play and Collect មកបាទយើងចុចនៅត្រង់កន្លែងនេះបាទបន្តមកគឺវានឹងនាំយើងចូលមកកាន់នៅ Play Store បាទហើយអញ្ចឹងបងប្អូនគ្រាន់តែចុច Install លើកម្មវិធីហ្នឹងមកបាទអញ្ចឹងយើងរងចាំបាល់យើងរងចាំឲ្យវាធ្វើការដំឡើងឲ្យចប់បាទអញ្ចឹងត្រង់កន្លែងនេះគឺខ្ញុំ អឺសុំកាត់វាបន្តិចសិនបាទបាទឥឡូវនេះយើងបានដោនឡូតនៅកម្មវិធីនឹងរួចហើយបងប្អូនត្រូវចាំថានៅរាល់ពេលដែលបងប្អូនដោនឡូតនៅកម្មវិធីទាំងអស់ហ្នឹងគឺបងប្អូនត្រូវលេងកម្មវិធីទាំងអស់ហ្នឹងរយៈពេល3នាទីឡើងទៅបាទ3នាទីឡើងទៅធ្វើម៉េចកុំឲ្យក្រោម3នាទីទើបបងប្អូនទទួលបានជាចំនួនកាក់បើមិនបើបងប្អូនលេង ក្រោម3នាទីគឺបងប្អូនមិនទទួលបានទេបាទអញ្ចឹងឥឡូវបងប្អូនចុច play មកបាទយើងចុច play លើកម្មវិធីហ្នឹងទៅបាទអញ្ចឹងបងប្អូនចុច play លើកម្មវិធីហ្នឹងបងប្អូនត្រូវលេងឲ្យបាន3នាទីឡើងទៅណាអញ្ចឹងនៅត្រង់កន្លែងនេះគឺខ្ញុំសូមធ្វើការកាត់បន្តិចដែរបាទដើម្បីកុំឲ្យខាតពេលក្នុងការមើលរបស់បងប្អូនបាទអញ្ចឹងខ្ញុំកាត់វាឲ្យ3នាទីក្រោយគឺខ្ញុំនឹងបន្តទៅទៀតបាទ ប okay. oh. yeah. okay. so, ាទឥឡូវនេះខ្ញុំសូមចាក់ចេញពីកម្មវិធីនឹងបាទឥឡូវអូខេបាទអញ្ចឹងយើងចូលមកដល់កម្មវិធីរបស់យើងសារថ្មីវិញបាទអញ្ចឹងនេះគឺចំនួនករបស់យើងគឺវាលូតឡើងបាទចំនួនករបស់យើងគឺលូតឡើងអូខេអញ្ចឹងគឺខ្ញុំបង្ហាញបងប្អូនពីរបៀបក្នុងការរកលុយប៉ុណ្ណឹងបាទហើយបន្តមកបងប្អូនអាចមើលពីប្រវត្តិបាទត្រង់កន្លែង history នេះបងប្អូនអាចមើលពីប្រវត្តិទៅគឺបាទពាក់ព័ន្ធទៅនឹងប្រវត្តិដែលយើងទទួលបានជាចំនួនក បាទអញ្ចឹងគឺមាន48មាន50មានអីហ្នឹងទៅហើយប្រវត្តិនៃការដកលុយក៏វាបង្ហាញនៅត្រង់កន្លែងនឹងផងដែរឥឡូវនេះគឺយើងនិយាយពាក់ព័ន្ធទៅនឹងការដកលុយវិញម្ដងអញ្ចឹងបងប្អូនចុចត្រង់កន្លែង random បាទនៅត្រង់កន្លែង random នេះគឺជាកន្លែងដែលយើងត្រូវដកលុយបាទហើយនឹងកន្លែងដែលយើងត្រូវបញ្ចូលកាតទូសັບអញ្ចឹងចំពោះអ៊ីមែលដែលខ្ញុំបានប្រាប់បងប្អូនមុនហ្នឹងថាបើសិនជាបងប្អូនចង់ដកលុយ តោះតែបងប្អូនមានអ៊ីមែលដែលភ្ជាប់ជាមួយនឹង PayPal ស្រាប់បាទហើយបើមិនចេះបងប្អូនមិនតាន់មានអ៊ីមែលសម្រាប់ភ្ជាប់ PayPal ទេបាទគឺបងប្អូនគួរតែបង្កើត PayPal មួយតើឬក៏បើមិនចឹងទេបងប្អូនអាចរកលុយជាមួយនឹងកម្មវិធីនឹងដើម្បីបញ្ចូលការទូរស័ព្ទក៏បាទក៏បានដែរ អញ្ចឹងនេះគឺជាចំនួនកាក់ដែលយើងអាចដកទៅជាលុយបានគឺមាន1000កាក់មាន5000កាក់មាន10000កាក់ជាដើមបាទហើយយើងអាចដកលុយបាទគឺ1ដុល្លារ5ដុល្លារយັງទៅហើយអញ្ចឹងយើងមើលចំនួនកាក់របស់យើងបាទអញ្ចឹងចំនួនកាក់នេះគឺមាន2000កាក់បាទ2085កាក់យើងអាចដកលុយបានបាទអញ្ចឹងអឺនេះបងប្អូនចុចត្រង់កន្លែង Withdraw ទៅបាទយើងចុចត្រង់កន្លែង Withdraw ហើយបងប្អូនចុចពាក្យថា Agree បាទយើងចុចពាក្យថា Agree ទៅ បាទអញ្ចឹងលុយនេះរងចាំប្រហែលជា2ឬ3ថ្ងៃវានឹងធ្លាក់ចោលទៅកាន់បាទកបបលុយ paper របស់យើងហ្នឹងហើយអញ្ចឹងបងប្អូនគ្រាន់តែចុចបាទ OK ហិងមកបាទអញ្ចឹងគឺចំនួនកាក់របស់យើងគឺកាត់នៅសរត្រឹមតែ1085កាក់បាទហើយបងប្អូនអាចចង់អ៊ុតឧទាហរណ៍បងប្អូនចង់មើលការទស្សន៍សបបងប្អូនអូសទៅក្រោមតិចទៅបាទបងប្អូននឹងឃើញឯកន្លែងនេះគឺជាកន្លែងដែលយើងត្រូវបញ្ចោការទស្សន៍សបហើយ បាទអញ្ចឹងបើសិនជាបងប្អូនមានចំនួនកាក់ដែលយើងអាចបញ្ចូលការទស្សន៍សាស្ត្របានបងប្អូនអាចបញ្ចូលនៅត្រង់កន្លែងនឹងអញ្ចឹងបាទហើយអញ្ចឹងនៅត្រង់កន្លែងនេះគឺជាកន្លែងដែលយើងបាទត្រូវបញ្ចូលលេខទូរស័ព្ទរបស់យើងចូលមកឧទាហរណ៍ថាលេខទូរស័ព្ទរបស់យើង097បាទ30 31 040អីហ្នឹងទៅបាទហើយបន្ទាប់មកបងប្អូនគ្រាន់តែចុច Check មកនេះបាទបងប្អូនចុច Check ទៅ បាទហ yeah. ើយ네នេ -tru -tru ះបងប្អូនមើលនេះគឺ1500កាក់គឺយើងអាចបញ្ចូលការទូសັບមើល <tru ស្មើនឹង1ដុល្លារយ៉ាងទៅបាទ3000កាក់បាទគឺស្មើនឹង2ដុល្លារយ៉ាងទៅបាទអញ្ចឹងបើសិនជាបងប្អូនចង់ធ្វើការបញ្ចូលការទូសັບបងប្អូនគ្រាន់តែចុចពាក្យថា top up ទៅគឺបងប្អូនអាចបញ្ចូលការទូសັບបានហើយបាទអឺសម្រាប់បងប្អូនបាទសម្រាប់បងប្អូនដែលចង់ទទួលបាន50កាក់បន្ថែមទៀតបាទ50កាក់ free បាទបងប្អូនអាចតែនេះ ចុចត្រង់កន្លែងពាក្យថា enter referral code បាទហ្នឹងគឺសម្រាប់បងប្អូនដែលទទួលបានចំនួន50កាក់ហ្វ្រីណាបងប្អូនចុចនៅត្រង់កន្លែងហ្នឹងទៅនៅពេលដែលបងប្អូនចុចទៅបងប្អូនត្រូវបញ្ចូលលេខ code អ្នកណែនាំដែលលេខ code នេះខ្ញុំបានដាក់នៅលើវីដេអូស្រាប់បងប្អូនគ្រាន់តែយកលេខ code ដែលខ្ញុំបានដាក់នៅលើវីដេអូបងប្អូនចុចនៅត្រង់កន្លែងហ្នឹងទៅបាទហើយបន្ទាប់មកបងប្អូនគ្រាន់តែចុច okay មកជាជាការស្រេចតែម្ដងបាទជាការស្រេចអញ្ចឹងអឺ នៅពេលដែលបងប្អូនបញ្ចូលទៅគឺបងប្អូននឹងទទួលបានចំនួន50កะហ្វ្រីផងដែរបាទអញ្ចឹងខ្ញុំបង្ខាញបងប្អូនត្រឹមតែប៉ុណ្ណឹងបាទហើយសង្ឃឹមថាបងប្អូននឹងយល់ពីរបៀបក្នុងការរកលុយជាមួយនឹងកម្មវិធីមួយនេះបាទអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទបាយបាយ